បងចុចអូខេឃើញ set up ចុចអូខេទៀតចុចសញ្ញាปุ่มទៅមុខពីថា premium plan ចុចអូខេចុចមុខទៀតរកពាក្យថា restore អូខេចុចសញ្ញាปุ่មទៀតបងយកពាក្យថា restore factory default បងចុចអូខេ